ប្រសិនបើលោកអ្នកជាមនុស្សដែលស្រឡាញ់សុខភាពសូមកុំអស់រំលងវីដេអូមួយនេះឲ្យសោះនៅក្នុងថ្ងៃនេះខ្ញុំជីមីសូមណែនាំជាមួយនឹងកៅអីម៉ាស្សាលំដាប់ថ្នាក់ស្តង់ដារអន្តរជាតិនោះគឺ Zahaka K6 Smart Premium Massage Chair នឹងខ្ញុំមិនដែលឃើញកៅអីម៉ាស្សាណាធំហើយស្អាតបែបហ្នឹងហើយប៉និតបែបហ្នឹងពីមុនមកទេអ្នកទាំងអស់គ្នាពណ៌ខាងក្រៅគឺមានពណ៌មាសចាហើយនឹងកៅអីខាងក្នុងគឺស្អាតយ៉ាងប្រណិតតែម្ដងហើយពណ៌មាសគឺជាពណ៌ដែលនឹងខ្ញុំចូលចិត្តមែនតើពីព្រោះថាគ្រប់ពណ៌នៅពេលដែលយើងបង្ហាញជូនជាមួយនឹងចាការរចនារំពណ៌មាសអញ្ចឹងគឺមើលទៅកាន់តែថ្លៃថ្នូរទាន់សម័យមើលអត់ចេះសាបតែម្ដងជាមួយនឹងអេក្រង់ធំតែជាផ្នែកតែម្ដងអ្នកទាំងអស់គ្នាយើងអាចបញ្ជាទៅតាមអេក្រង់ក៏បានឬក៏យើងអាចបញ្ជានៅប៊ូតុងនៅកន្លែងនេះក៏បានគឺងាយស្រួលនៅក្នុងការបញ្ជាគ្រប់ចលនាតែម្ដងហើយអ្នកទាំងអស់គ្នាអាចមើលឃើញកន្លែងនេះគឺមានបាស់ពីរនៅពេលដែលយើងកំពុងតែម៉ាស្សា relax គឺមានសំឡេងភ្លេងមកទាំងសងខាងធ្វើឲ្យយើងបន្ថយនៅភាពតានតឹងហើយសំណុកសុខស្រួលនៅក្នុងខ្លួនមែនតែនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងអាចដាក់នៅគ្រប់ទីតាំងជ្រុងណានៃផ្ទះក៏មើលទៅឃើញមានភាពប្រណិតស្អាតបន្តសម័យដែរចាបងប្អូនទាំងអស់គ្នាកៅអី Zahaka K6 Smart មួយនេះគឺមានមុខងារច្រើនមែនតើទី1គឺរូបរាងរបស់កៅអីម៉ាស្សាគឺធំនិងលាតសន្ធឹងស្របទៅតាមដងខ្លួនរបស់យើងហើយអ្វីដែលកាន់តែពិសេសនោះកៅអីមួយនេះគឺមាន Body Scan យ៉ាងល្អបំផុតនៅក្នុងចំណោមកៅអីទាំងអស់របស់ Zahaka តែសារអ្វីហើយអ្វីទើបយើងត្រូវការ Body Scan ពីព្រោះនៅពេលដែលយើងគ្រាន់តែអង្គុយនៅលើកៅអីម៉ាស្សានេះភ្លាមកៅអីនឹង Scan ដឹងពីកម្ពស់និងទំហំរបស់រាងកាយរបស់យើងហើយទៅ scan រកជីពចររបស់យើងជម្រៅនៅក្នុងការសង្កត់ទៅក្នុងជីពចររបស់យើងដើម្បីជួយសម្រួលដល់រាងកាយរបស់យើងទី2កៅអីមួយនេះគឺមានពងខ្យល់យ៉ាងល្អគឺរឹបនៅជើងនិងបាតជើងរបស់យើងបានយ៉ាងណែនធ្វើឲ្យអ្នកដែលគាត់ឈរយូរដូចខ្ញុំមួយថ្ងៃត្រូវឈរ8ម៉ោង4ម៉ោង5ម៉ោងឈរជារៀងរាល់ថ្ងៃគឺនៅពេលដែលយើងឈរច្រើនជើងរបស់យើងនឹងឧស្សាហ៍ល្មួយក្ពើអញ្ចឹងនៅពេលដែលយើងចូលម៉ាស្សានៅកៅអីនេះគឺវាសម្រួលនៅកន្លែងសាច់ដុំដែលឧស្សាហ៍រមូរក្ពើនិងសាច់ដុំនៅពេលដែលយើងឈរច្រើនវាណែនវាតឹងណាអ្នកទាំងអស់គ្នាសម្រួលយ៉ាងងាយស្រួលនិងស្រស់ស្រាយបបាត់នៅភាពតានតឹងនៃសាច់ដុំទាំងឡាយទី3កៅអីមួយនេះគឺផ្ដល់នៅកម្ដៅចេញភាយពីកៅអីនៅពេលដែលយើងធ្វើការម៉ាស្សាកម្ដៅរបស់វាគឺ50អង្សាសេអ្នកទាំងអស់គ្នាដឹងទេថាហេតុអ្វីនៅពេលដែលយើងម៉ាស្សាគឺយើងត្រូវការកម្ដៅដោយសារតែកម្ដៅនៅពេលដែលយើងម៉ាស្សាគឺវាធ្វើឲ្យចលនាឈាមរបស់យើងរត់បានយ៉ាងល្អទូទាំងរាងកាយបំបត្តិ stress បំបត្តិភាពនឿយហត់បំបត្តិភាពតានតឹងនិងធ្វើឲ្យចលនាឈាមដើរយ៉ាងស្រួលយើងគេងលក់ស្រួលបានទៀតផងទី4នៅពេលដែលលោកមេចាំមានអាយុច្រើនឬក៏លោកមេធ្វើការច្រើនមិនបានមានពេលសម្រាកឬក៏ថែទាំថែរក្សាខ្លួនឯងកៅអីមួយនេះគឺមាន function មួយទៀតគឺជាការម៉ាស្សាផ្លូវផ្ដាច់មុខនេះគឺជួយធ្វើឲ្យសាច់ដុំកន្លែងដែលយើងជាប់ទៅសៃគៀបទៅសៃនៅពេលដែលយើងឈរយូរឬក៏សាច់ដុំនៅពេលដែលវាក្តាញ់នៅពេលដែលយើងអត់សូវបានម៉ាស្សាពន្លាសាច់ដុំគឺកន្លែងនេះគឺ Zahaka K6 Smart នេះធ្វើឲ្យយើងមួយស្អាតតែម្ដងអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលគាត់កំពុងតែស្វែងរកជាមួយនឹងកៅអីម៉ាស្សានេះខ្ញុំពិតជាណែនាំជាមួយនឹង Zahaka K6 Smart Premium Massage Chair នេះមែនតើអញ្ចឹងយើងមកមើលថាតើចាការដំណើរការកៅអីម៉ាស្សានេះគឺមានលក្ខណៈយ៉ាងណានោះនេះខ្ញុំស្រឡាញ់ការម៉ាស្សាជើងរបស់គាត់មែនតើគាត់ធ្វើចលនាកាត់ជើងរបស់យើងបានយ៉ាងល្អមែនតើអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកណាដែលគាត់ប្រើនៅបើជើងកែងដូចនេះខ្ញុំស្រឡាញ់បើជើងកែងណាស់អញ្ចឹងនៅពេលដែលយើងមានកៅអីមួយនេះគឺល្អខ្លាំងមែនតើហើយអ្វីដែលសំខាន់ណាស់អ្នកទាំងអស់គ្នានឹងខ្ញុំចាប់ដើមដឹងថាគាត់សកត់ចំកន្លែងដែលនេះខ្ញុំចង់ឲ្យសកត់ឧទាហរណ៍ថារាងកាយរបស់យើងវាមានកលក្ខអញ្ចឹងគាត់សកត់ឲ្យចំកលក្ខហ្នឹងហ្មងអត់សកត់លើឆ្អឹងរបស់យើងធ្វើយើងឈឺឯងនេះគឺជាបច្ចេកវិទ្យា Body Scan ដែលមាននៅលើ Zahaka K6 Smart យ៉ាងល្អមែនតើThank you.
អ្នកនេះគួរតែមានកៅអីម៉ាស្សាសហការ K6 Smart Premium Massage Chair នេះមួយប្រចាំគ្រួសារពីព្រោះដូចជាអ្នកជំនាញថែទាំអ្នកទាំងអស់គ្នាពេញមួយគ្រួសារអញ្ចឹងចំណេញខ្លាំងមែនទែនហើយអ្វីដែលសំខាន់នោះបានជាមួយនឹងសុខភាពល្អទៀតផងហើយកាន់តែពិសេសទៀតនោះគឺយើងកំពុងតែមាន promotion អញ្ចឹងបងប្អូនទាំងអស់គ្នាអាចទៅរកជាវបាននៅទីតាំងរបស់ក្រុមហ៊ុនសហការទាំងអស់គ្នាណាប្រយ័ត្នប៉ះរបស់ខ្លាំងខ្លាយសហការគឺអាចជាវបាននៅក្នុងទីតាំងរបស់សហការតែមួយគត់អ្វីដែលសំខាន់គឺយើងមានការចាត់ធានាជូនដល់ទៅ3ឆ្នាំនៅទៀតអត់ទាំងអស់ហើយបើសិនជាលោកអ្នកជឿជាមួយនឹងកៅអីរបស់សហការពីទីដឹកជញ្ជូនទូទាំងប្រទេសកម្ពុជាតែម្ដងពីឥតគិតថ្លៃជាង confirm ថាអ្នកទាំងអស់គ្នាអាចមើលថែសុខភាពនៅលើកៅអីមួយនេះបានកៅអីមួយនេះប្រៀបដូចជាកៅអីតប្រចាំគ្រួសាររបស់យើងអញ្ចឹងហាន់ផាន់